សួស្តីបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលកំពុងតែតាមដាននិងសិក្សាស្រាវជ្រាវភាសាចិនទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងវីដេអូថ្មីនិងមេរៀនថ្មីហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះបាទដល់ឡថ្ងៃនេះយើងនឹងសិក្សាជាបន្តទៅកាន់ភាគទី111ដែលភាសាចិននិយាយថា第111部分第111部分បាទអញ្ចឹងភាគទី111នេះយើងនឹងសិក្សាអំពីគ្រួសារបាទក្រុមគ្រួសារដែលភាសាចិននិយាយថា家庭家庭家庭បាទប្រែថាក្រុមគ្រួសារបាទអញ្ចឹងនៅក្នុងវីដេអូមេរៀននេះខ្ញុំនឹងចែករំលែកដល់បងប្អូនទាំងគ្នាអំពីការហៅឪពុកម្ដាយឬក៏បងប្អូនសាច់ញាតិជាភាសាចិនបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរតើយើងទៅសិក្សាទាំងអស់គ្នាបាទមុននឹងចូលដល់មេរៀនថ្មីរបស់យើងអញ្ចឹងបងប្អូនថ្មីដែលមិនទាន់បានជួយចុច Subscribe សូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលចែករំលែកអំពីចំណេះដឹងភាសាចិនខ្មែរថ្មីជារៀងរាល់ថ្ងៃផងដែរបាទតោះឥឡូវយើងចូលដល់ពាក្យថ្មីរបស់យើងទាំងអស់គ្នាបាទអញ្ចឹងពាក្យទី1យើងសិក្សាអំពីពាក្យថាប្តីឬក៏ស្វាមីបាទអញ្ចឹងប្តីឬក៏ស្វាមីយើងអាចនិយាយបានពីរពាក្យបាទអញ្ចឹងពាក្យទី1យើងអាចនិយាយបានថាចាំងហ្វូបាទប្រែថាប្តីឬក៏ស្វាមីក៏បានដែរបាទអញ្ចឹងពាក្យទី2គឺយើងអាចនិយាយបានថាឡៅកុងបាទប្រែថាប្តីឬក៏ស្វាមីដូចគ្នាបាទអញ្ចឹងពាក្យរបស់យើងពីរពាក្យគឺចាំងហ្វូឡៅកុងបាទប្រែថាប្តីឬក៏ស្វាមីអាចនិយាយបានដូចគ្នាបាទតោះពាក្យជាបន្តយើងសិក្សាអំពីពាក្យថាប្រពន្ធឬក៏ភរិយាបាទអញ្ចឹងភាសាចិនអាចនិយាយបានពីរពាក្យដូចគ្នាបាទអញ្ចឹងពាក្យទី1យើងអាចនិយាយបានថា妻子បាទប្រែថាប្រពន្ធឬក៏ភរិយាហើយពាក្យទី2យើងអាចនិយាយបានថាឡៅផបាទប្រែថាប្រពន្ធឬក៏ភរិយាដូចគ្នាដែរអូខេចូលដល់ពាក្យជាបន្តយើងសិក្សាអំពីពាក្យថាឪពុកម្ដាយឬក៏ប៉ាម៉ាក់បាទអញ្ចឹងភាសាចិនយើងនិយាយបានពីរពាក្យដូចគ្នាបាទអញ្ចឹងពាក្យទី1យើងនិយាយថា父母亲ប្រែថាឪពុកម្ដាយបាទអញ្ចឹងពាក្យមួយទៀតគឺអានថាប៉ាម៉ាប្រែថាប៉ាម៉ាក់អូខេចូលដល់ពាក្យជាបន្តយើងសិក្សាអំពីពាក្យថាឪពុកបាទឬក៏លោកប៉ាបាទអញ្ចឹងបងប្អូនខ្លះហៅឪពុកបងប្អូនខ្លះហៅប៉ាឬក៏លោកប៉ាបាទអញ្ចឹងភាសាចិនយើងមានពីរពាក្យដូចគ្នាដែរបាទអញ្ចឹងពាក្យទី1យើងអានថា父亲ប្រែថាឪពុកទៅពាក្យទី2ប៉ាប្រែថាលោកប៉ាបាទអញ្ចឹងចូលដល់ពាក្យជាបន្តទៀតយើងសិក្សាអំពីពាក្យថាម្ដាយឬក៏អ្នកខ្លះហៅថាអ្នកម៉ាក់បាទអញ្ចឹងខ្ញុំសូមលើកយកភាសាចិនពីរពាក្យយកមកចែកចម្លែកដល់បងប្អូនទាំងអស់គ្នាអញ្ចឹងពាក្យទី1យើងអានថា母亲ប្រែថាម្ដាយបាទចំណែកពាក្យទី2គឺម៉ាប្រែថាម៉ាក់ឬក៏អ្នកម៉ាក់អូខេអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាបងប្រុសបាទអញ្ចឹងភាសាចិននិយាយថាប្រែថាបងប្រុសបាទពាក្យជាបន្តយើងសិក្សាអំពីពាក្យថាប្អូនប្រុសបាទអញ្ចឹងប្អូនប្រុសភាសាចិននិយាយថាទីបាទប្រែថាប្អូនប្រុសបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាបងប្អូនប្រុសបាទអញ្ចឹងភាសាចិននិយាយថា兄弟ប្រែថាបងប្អូនប្រុសបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាបងស្រីបាទអញ្ចឹងភាសាចិននិយាយថាជា
bà bài thá bong sấy bà pi chiបន្តយើងសិក្សាអំពីពាក្យថាប្អូនស្រីបាទអញ្ចឹងភាសាចិននិយាយថាម៉ៃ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 បាទប្រែថាប្អូនស្រីអូខេពាក្យជាបន្តយើងសិក្សាអំពីពាក្យថាបងប្អូនស្រីបាទអញ្ចឹងភាសាចិននិយាយថាជាម៉ៃជាម៉ៃជាម៉ៃបាទប្រែថាបងប្អូនស្រីបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាកូនប្រុសបាទអញ្ចឹងភាសាចិននិយាយថា儿子儿子儿子បាទប្រែថាកូនប្រុសបាទចំណែកឲ្យកូនស្រីវិញភាសាចិននិយាយថា女儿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 បាទប្រែថាកូនស្រីបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាកូនប្រុសច្បងឬក៏កូនបងបាទអញ្ចឹងកូនដែលកើតមុនគេហ្នឹងគឺគេហៅថាកូនប្រុសច្បងភាសាចិននិយាយថាចាងជឺចាងជឺចាងជឺប្រែថាកូនប្រុសច្បងបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាកូនស្រីច្បងវិញម្ដងបាទអញ្ចឹងភាសាចិននិយាយថាចាងញឺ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 ប្រែថាកូនស្រីច្បងបាទគឺជាកូនដែលកើតមុនគេបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាកូនពៅប៉ុន្តែកូនពៅប្រុសបាទអញ្ចឹងភាសាចិននិយាយថា小儿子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 ប្រែថាកូនពៅប្រុសបាទចំណែកកូនពៅស្រីវិញម្ដងភាសាចិននិយាយថា小女儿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 ប្រែថាកូនពៅស្រីបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាទីរក់ឬក៏កូនង៉ែតឬក៏អ្នកខ្លះហៅថាកូនងាបាទអញ្ចឹងភាសាចិននិយាយថា婴儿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 ប្រែថាទីរក់ឬក៏កូនង៉ែតបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាក្មួយប្រុសបាទអញ្ចឹងគឺសំដៅលើកូនរបស់បងប្រុសយើងបាទអញ្ចឹងភាសាចិននិយាយថាជឺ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 បាទប្រែថាក្មួយប្រុសបាទអញ្ចឹងគឺក្មួយប្រុសនឹងសំដៅលើកូនបងប្រុសរបស់យើងអូខេពាក្យជាបន្តយើងសិក្សាអំពីពាក្យថាក្មួយស្រីបាទអញ្ចឹងគឺកូនស្រីបងប្រុសរបស់យើងបាទអញ្ចឹងក្មួយស្រីនឹងគឺសំដៅលើកូនស្រីបងប្រុសរបស់យើងបាទអញ្ចឹងភាសាចិននិយាយថា子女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 ប្រែថាក្មួយស្រីគឺកូនស្រីរបស់បងប្រុសយើងអូខេពាក្យថ្មីជាបន្តយើងសិក្សាអំពីពាក្យថាក្មួយប្រុសប៉ុន្តែកូនបងស្រីវិញម្ដងបាទអញ្ចឹងពីមុនហ្នឹងគឺកូនក្មួយប្រុសក្មួយស្រីប៉ុន្តែកូនបងប្រុសប៉ុន្តែលើកនេះគឺក្មួយប្រុសកូនបងស្រីវិញម្ដងបាទអញ្ចឹងគឺការហៅគឺខុសគ្នាបាទគឺមានន័យថាកូនបងប្រុសហៅផ្សេងកូនបងស្រីគឺហៅផ្សេងបាទអញ្ចឹងក្មួយប្រុសកូនបងស្រីវិញយើងហៅថាវ៉ៃសឹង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 បាទប្រែថាក្មួយប្រុសប៉ុន្តែគឺកូនក្មួយប្រុសនោះគឺកូនប្រុសរបស់បងស្រីរបស់យើងបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីវាថាក្មួយស្រីបាទអញ្ចឹងក្មួយស្រីនេះគឺកូនបងស្រីរបស់យើងបាទអញ្ចឹងភាសាចិននិយាយថា生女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 បាទប្រែថាក្មួយស្រីតែគឺកូនស្រីបងស្រីរបស់យើងបាទអញ្ចឹងពាក្យជាបន្តយើងសិក្សាអំពីពាក្យថាចៅប្រុសបាទអញ្ចឹងភាសាចិននិយាយថា
孙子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 ប្រែថាចៅប្រុសអូខេពាក្យជាបន្តយើងសិក្សាអំពីពាក្យថាចៅស្រីបាទអញ្ចឹងភាសាចិននិយាយថាស៊ុនញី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 ប្រែថាចៅស្រីបាទបងប្អូនទាំងអស់គ្នាចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះហើយក៏សង្ឃឹមថាវីដេអូមួយនេះគឺជួយផ្ដល់ចំណេះដឹងដល់បងប្អូនទាំងអស់គ្នាបានបន្ថែមទៀតផងដែរបាទអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះសិនយើងនឹងវិលមកជួបគ្នាសាជាថ្មីនៅវីដេអូដែលចែករំលែកអំពីចំណេះដឹងភាសាចិនខ្មែរថ្មីជារៀងរាល់ថ្ងៃជាបន្តទៀតលើកក្រោយផងដែរអញ្ចឹងបងប្អូនថ្មីដែលមិនទាន់បានជួយចុច Subscribe សូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលចែករំលែកអំពីចំណេះដឹងភាសាចិនខ្មែរថ្មីកម្រិតដំបូងប្រសិនបើមានចំណុចខ្វះខាតត្រង់កន្លែងណាមួយនោះក៏សូមខន្តីអភ័យទោសហើយក៏សូមអរគុណដល់បងប្អូនទាំងគ្នាដែលតែងតែគាំទ្រនិងទស្សនារាល់វីដេអូរបស់ខ្ញុំរហូតមកអូខេសៀកតាជាចៃជៀន